ទស្សនិកជនជាទីមេត្រីអគ្គលេខាធិការក្រមព្រឹក្សាភិបាល Huawei បាននិយាយថាគ្មាននរណាម្នាក់ជាម្ចាស់ក្រុមហ៊ុន Huawei នោះទេបុគ្គលិក Huawei ទើបជាម្ចាស់ពិតប្រាកដនាយកតកទូរគមនាគមន៍របស់ SUYET ហៅកាត់ថា PTS ថ្មីថ្មីនេះបានបដិសេធប្រតិបត្តិការទាំង LINE ណាររបស់ប្រទេសនេះពីការប្រើប្រាស់ឧបករណ៍ Huawei នៅក្នុងបណ្ដាញ 5G របស់ពួកគេដោយគ្រាន់តែបញ្ជាក់ពីសកម្មភាពដោយនិយាយថាអ្នកលក់ណាមួយដែលមានមូលដ្ឋាននៅក្នុងប្រទេសចិននឹងបង្កការគំរាមកំហែងដោយស្វ័យប្រវត្តិដល់សន្តិសុខជាតិសុយអែតលោកចាងស៊ីសាំងគឺជាអគ្គលេខាធិការក្រុមប្រឹក្សាអភិបាលនៃក្រុមហ៊ុន Huawei បានថ្លែងថាការយល់ច្រឡំបែបនេះអាចរារាំងបណ្ដាអាជីវកម្មរបស់សុយអែតពីការទទួលបានអត្ថប្រយោជន៍ពីការច្នៃប្រឌិតរបស់ក្រុមហ៊ុន Huawei ជាអកុសលពួកគេត្រូវបានបំពេញបន្ថែមដោយសារព័ត៌មានឧទាហរណ៍ពិចារណាកថាមួយដែលត្រូវបានបោះពុំផ្សាយនៅក្នុង Dagen Industry នៅថ្ងៃទី10ខែវិច្ឆិកាបង្ហាញថាចិនគួរតែបើកឲ្យក្រុមហ៊ុន Huawei សម្រាប់ភាពជាម្ចាស់ដោយជនបរទេសអនុសាសន៍នេះពិតជាមានចេតនាល្អប៉ុន្តែបង្ហាញការយល់ច្រឡំយ៉ាងជ្រាលជ្រៅអំពីរបៀបដែលក្រុមហ៊ុនរបស់យើងគ្រប់គ្រងនិងរចនាសម្ព័ន្ធរបស់ពួកយើងក្រុមហ៊ុន Huawei ត្រូវបានបង្កើតឡើងក្នុងឆ្នាំ1987ហើយខ្ញុំបានចូលរួមជាមួយនឹងក្រុមហ៊ុន Huawei នៅឆ្នាំ1989នៅពេលនោះធនាគារមានការស្ទាក់ស្ទើរក្នុងការផ្តល់ប្រាក់កម្ចីដល់ក្រុមហ៊ុនដែលចាប់ផ្តើមអាជីវកម្មខ្នាតតូចក្រុមហ៊ុន Huawei ត្រូវបានបង្កើនដើមទុនតាមរយៈការលក់ភាគហ៊ុនទៅឲ្យនិយោជិតរបស់ខ្លួនដែលជាការរៀបចំមួយដែលបន្តរហូតដល់សប្តាហ៍នេះនិយោជិតទិញភាគហ៊ុនដោយប្រាក់ផ្ទាល់ខ្លួនហើយទទួលបានភាគលាភប្រចាំឆ្នាំដែលផ្អែកលើចំនួនភាគហ៊ុនដែលពួកគេកាន់កាប់ពួកគេក៏ជ្រើសរើសសមាជិកដើម្បីបង្កើតគណៈកម្មាធិការអ្នកតំណាងដោយផ្អែកលើការបោះឆ្នោតម្ដងក្នុងមួយចំណែកនៃភាគហ៊ុនគណៈកម្មការជ្រើសរើសក្រុមប្រឹក្សាភិបាលរបស់ក្រុមហ៊ុនប្រព័ន្ធបែងចែកប្រាក់ចំណេញនិងហានិភ័យបែបនេះធ្វើឲ្យក្រុមហ៊ុន Huawei នៅមូលនិធិដែលខ្លួនត្រូវការសម្រាប់ការរីកចម្រើនរយៈពេលវែងនិងជាមូលដ្ឋានគ្រឹះសម្រាប់អភិបាលកិច្ចនិងការគ្រប់គ្រងរបស់ខ្លួនការកាន់កាប់ជាលក្ខណៈឯកជនក្រុមហ៊ុន Huawei បានទទួលសម្ពាធរយៈពេលខ្លីក្នុងការចុះបញ្ជីក្រុមហ៊ុនជាសាធារណៈដែលម្ចាស់ភាគហ៊ុនរំពឹងថាពួកគេនឹងទទួលបានគោលដៅប្រាក់ចំណូលប្រចាំត្រីមាសដើម្បីរួចផុតពីសម្ពាធខាងក្រៅបែបនេះក្រុមហ៊ុន Huawei បានផ្ដោតការយកចិត្តទុកដាក់រយៈពេលវែងរបស់ខ្លួនលើការស្រាវជ្រាវនិងការអភិវឌ្ឍខណៈពេលដែលនយោជកដែលមានភាគហ៊ុនអាចទទួលបានរង្វាន់ខ្ពស់ជាងមុនបច្ចុប្បន្ននេះស្ថាបនិកនិងជានាយកប្រតិបត្តិក្រុមហ៊ុន Huawei គឺលោក Ren Xiangfei កាន់កាប់ភាគហ៊ុនប្រមាណ 1% នៃក្រុមហ៊ុន Huawei ប៉ុណ្ណោះភាគហ៊ុនដែលនៅសល់ត្រូវបានកាន់កាប់ដោយសហជីពរបស់ក្រុមហ៊ុន Huawei វាជាទម្រង់ដែលនយោជកជាម្ចាស់ក្រុមហ៊ុនវាជារឿងធម្មតានិងស្របច្បាប់សម្រាប់ក្រុមហ៊ុននៅក្នុងប្រទេសចិនក្នុងការបង្កើតសហជីពដើម្បីធ្វើជាទម្រង់ម្ចាស់ភាគហ៊ុនរបស់ពួកគេទោះបីជាប្រព័ន្ធផ្សព្វផ្សាយចូលចិត្តពិពណ៌នាអំពីការរៀបចំនេះថាស្រអាប់ក៏ដោយវាពិតជាមិនខុសពីអ្វីដែលរកឃើញនៅក្នុងក្រុមហ៊ុនគ្រប់គ្រងដោយនយោជកនៅកន្លែងផ្សេងផ្សេងទៀតក្នុងពិភពលោករួមទាំងក្រុមហ៊ុន John Lewis Partnership ហាងលក់ទំនិញចម្រុះនៅចក្រភពអង់គ្លេសនិងក្រុមហ៊ុន Esler ក្រុមហ៊ុនឧបតិកអន្តរជាតិរបស់បារាំងតាមពិតរចនាសម្ព័ន្ធភាពជាម្ចាស់កម្មសិទ្ធិរបស់យើងត្រូវបានអនុវត្តដោយក្រុមហ៊ុនសុយអែតជាច្រើននាពេលបច្ចុប្បន្ននេះតាមការស្ទង់មតិរបស់ក្រុមហ៊ុនអឺរ៉ុបកាលពីឆ្នាំមុនបានបង្ហាញថា 11% នៃក្រុមហ៊ុនទាំងអស់នៅក្នុងវិស័យឯកជនរបស់ប្រទេសសុយអែតមានគម្រោងម្ចាស់កម្មសិទ្ធិនយោជិកច្រើនជាងទ្វេដងនៃអត្រានៅប្រទេសប៉ែកអឺរ៉ុប
ប្រហែលជាគំរូអំពាវនាវទៅនឹងភាពសមហេតុផលរបស់ប្រទេសស៊ុយអែតនយោជិតត្រូវបានគេផ្ដល់ប្រាក់ឈ្នួលខុសៗគ្នាដោយផ្អែកលើការងារដែលពួកគេធ្វើប៉ុន្តែមានយន្តការចែករំលែកប្រាក់ចំណេញដែលមានតម្លាភាពប្រជាជនមានអារម្មណ៍ថាមានសិទ្ធិអំណាចយកចិត្តទុកដាក់លើគុណភាពការងាររបស់ពួកគេហើយគិតជានិច្ចអំពីវិធីដើម្បីកែលម្អអាជីវកម្មអ្នកជំនាញអឺរ៉ុបមួយចំនួនបានសន្និដ្ឋានថាក្រុមហ៊ុន Huawei កំពុងអនុវត្តមូលធននិយមរបស់នយោជិតអ្នករិះគន់ចោទប្រកាន់ថាយើងបានខ្លាចជាក្រុមហ៊ុនលំដាប់ពិភពលោកដែលមានការគាំទ្រពីរដ្ឋាភិបាលតាមពិតក្រុមហ៊ុនបានទទួលជោគជ័យដោយសារហេតុផលផ្ទុយគ្នាយើងប្រតិបត្តិការដោយឯករាជ្យនិងធ្វើតាមកតវិជ្ជាជំនួយមិនមែននយោបាយទេចាប់តាំងពីការចាប់ផ្ដើមក្នុងឆ្នាំ1987រហូតដល់ទសវត្សឆ្នាំ2000ក្រុមហ៊ុន Huawei បានប្រកួតប្រជែងជាមួយសហគ្រាសគ្រប់គ្រងដោយរដ្ឋរបស់ប្រទេសចិនដែលភាគច្រើនក្រោយមកទៀតបានធ្លាក់ចុះទៅជាមិនសំខាន់ឬបាត់ទៅវិញទាំងស្រុងលទ្ធផលនេះមិនគួរឲ្យអ្នកមូលធននិយមភ្ញាក់ផ្អើលទេដែលយល់ថាក្នុងករណីភាគច្រើនក្រុមហ៊ុនរបស់រដ្ឋឬគ្រប់គ្រងដោយរដ្ឋមានទំនោរបាត់បង់សមត្ថភាពប្រកួតប្រជែងដោយសារតែកិរិយាធិបតេយ្យនិងប្រសិទ្ធភាពទាបនេះជាការពិតជាពិសេសនៅក្នុងឧស្សាហកម្មបច្ចេកវិទ្យាជាន់ខ្ពស់ហេតុអ្វីបានជាឧស្សាហកម្មបច្ចេកវិទ្យារបស់ចិនមានការរីកចម្រើនយ៉ាងឆាប់រហ័សនិងល្អដូចនេះផ្នែកមួយប្រហែលជាចាប់តាំងពីទសវត្ស1980មកប្រទេសចិនបានបើកចំហទីផ្សាររបស់ខ្លួនហើយនឹងផ្ដល់នៅកន្លែងប្រកួតប្រជែងសម្រាប់ក្រុមហ៊ុននានាដូចជា Ericsson, Nokia, Motorola, Siemens និងក្រុមហ៊ុនបរទេសដទៃទៀតក្នុងសេចក្តីថ្លែងការណ៍របស់នាយកតកទូរគមនាគមន៍របស់ស៊ុយអែតហៅកាត់ថា PTS បានរំលឹកខ្ញុំពីរយៈពេលដែលប្រទេសចិនមានភាពវឹកវរនយោបាយក្នុងទសវត្ស1960និង1970ដោយសារតែគ្រួសារខ្ញុំបានចាត់ចូលជាម្ចាស់ដីខ្ញុំស្ទើរតែខកខានឱកាសបានចូលរៀននៅសាកលវិទ្យាល័យខ្ញុំសង្ឃឹមថានាយកតកទូរគមនាគមន៍របស់ស៊ុយអែត PTS អាចអនុវត្តការវាយតម្លៃគោលបំណងដោយយុត្តិធម៌ដោយផ្អែកលើអង្គហេតុនិងធ្វើការសម្រេចចិត្តដែលនឹងផ្ដល់ផលប្រយោជន៍ដល់ប្រទេសស៊ុយអែតទាំងមូលទ្វាររបស់ក្រុមហ៊ុន Huawei តែងតែបើកសម្រាប់អ្នកនយោបាយអ្នកស្រាវជ្រាវអ្នកកាសែតស៊ុយអែតនិងអ្នកដទៃទៀតដើម្បីទៅមើលទីតាំងក្រុមហ៊ុននិងបន្ទប់កម្មសិទ្ធិភាគហ៊ុននយោជិតរបស់ខ្លួន ESOP និងផ្លាស់ប្ដូរគំនិតអំពីប្រព័ន្ធដែលក្រុមហ៊ុនបានសាងសង់ក្នុងរយៈពេល3ទសវត្សរ៍កន្លងមកការពិតនៅតែមិនអាចប្រកែកនិងផ្លាស់ប្ដូរបាននោះគឺគ្មានអង្គភាពរដ្ឋាភិបាលណាមួយអាចសម្រេចចិត្តទៅលើអាជីវកម្មឬការវិនិយោគរបស់ក្រុមហ៊ុន Huawei បានឡើយហើយគ្មាននរណាម្នាក់ជាម្ចាស់ក្រុមហ៊ុន Huawei ទេក្រៅពីនយោជិតរបស់ក្រុមហ៊ុន Huawei នោះ